កំពូលកីឡាករបាល់ទាត់លោក Cristiano Ronaldo បានតាក់ទាញចំណាប់អារម្មណ៍អ្នកគាំទ្រនៅក្នុងកម្មវិធីមួយដោយសារនាឡិការបស់លោកមួយគ្រឿងតម្លៃរហូតដល់1លានដុល្លារកន្លះពេញភ្លាមទទួលបានប្លង់រឿងភ្លាមភ្លាម 100% សំណង់រិចរង 100% ផ្ទះវិឡាកូនកាត់ VH5 ផ្ទះល្វែង EFA និងផ្ទះវិឡាកូនកាត់ VH1 ផ្ទះវិឡាកូនកាត់ VH5 បង់ត្រឹមតែខែទី1 391 ដុល្លារអាចចូលរស់នៅបានភ្លាមភ្លាមបញ្ចុះតម្លៃចាប់ពី 2,000 ដុល្លារឡើងទៅទីតាំងស្ថិតនៅក្បែរកំពង់ស្ពានមិត្តភាពកម្ពុជាកូរ៉េក្រុងរេកសាន់ផ្ទះវិឡាកូនកាត់ VH1បង់ត្រឹមតែខែទី1 578ដុល្លារអាចចូលរស់នៅបានភ្លាមភ្លាមបញ្ចុះតម្លៃចាប់ពី 2,000 ដុល្លារឡើងទៅផ្ទះល្វែង EFA បង់ត្រឹមតែខែទី1 498ដុល្លារអាចចូលរស់នៅបានភ្លាមភ្លាមបញ្ចុះតម្លៃចាប់ពី 2,000 ដុល្លារឡើងទៅហេដ្ឋារចនាសម្ព័ន្ធក្នុងគម្រោងរួមមានផ្លូវបេតុងប្រព័ន្ធជំនួយសេវាទូរស័ព្ទអនាម័យសន្តិសុខ24ម៉ោងប្រព័ន្ធទឹកប្រព័ន្ធភ្លើងនិងប្រព័ន្ធលូលោក Cristiano Ronaldo បានបង្ហាញក្រវិលពេជ្រនិងខ្សែកព្រមទាំងនាឡិកា Mark Fred Muller នៅពេលដែលលោកទទួលពានរង្វាន់ UEFA Champions League All Time Top Scorer កាលពីថ្ងៃប្រហ័សសប្តាហ៍មុននៅក្នុងការប្រកួត UEFA Champions League ឆ្នាំ 2024-2025 នៅប្រទេសម៉ូណាកូកំពូលតារាបាល់ទាត់វ័យ39ឆ្នាំរូបនេះបានតាក់ទាញអ្នកគាំទ្រនៅក្នុងសម្លៀកបំពាក់អាវពណ៌សជាមួយនឹងឈុតសម្លៀកបំពាក់តាមទម្លាប់ដោយបានជ្រើសរើសមិនពាក់ក្រវ៉ាត់កូននោះទេលោកបានពាក់ក្រវិលតែមួយជាមួយនឹងត្បូងពេជ្រដែលមានហុំព័ទ្ធដោយពេជ្រតូចៗជាង30គ្រាប់និងចិញ្ចៀនពេជ្រដែលមានរាងដូចជាដំណក់ទឹកនិងនាឡិកា Mark Fred Muller ដែលតុបតែងដោយពេជ្រចំនួន600គ្រាប់លោក Ronaldo បានពាក់នាឡិកាតម្លៃ1លានដុល្លារកន្លះនេះក្នុងឱកាសផ្សេងៗនៅក្នុងកម្មវិធីនេះលោកបានសម្ដែងនៅក្តីរំភើបក្នុងការទទួលបានកិត្តិយសជាអ្នករកគ្រាប់បាល់នាំមុខគេគ្រប់ពេលនៅ Champions League ដោយរកបាន140គ្រាប់នៅក្នុងការប្រកួតចំនួន183លោកបានឈ្នះពានរង្វាន់ Champions League 5ដងនិងជាអ្នកសុទ្ធបញ្ចូលទីច្រើនជាងគេក្នុងការប្រកួតចំនួន7ដងយោងតាមទស្សនាវដ្ដី Vogue លោក Ronaldo គឺជាអត្តពលិកដែលទាន់សម័យបំផុតហើយសម្លៀកបំពាក់និងគ្រឿងអលង្ការរបស់លោកតែងតែស្ថិតនៅក្នុងបញ្ជីដែលមានអ្នកស្វែងរកច្រើនជាងគេក្រៅពីការប្រមូលផ្ដុំរថយន្តទំនើបលោកក៏មានការប្រមូលផ្ដុំនាឡិកាប្រណិតរាប់សិបគ្រឿងផងដែរនេះខ្ញុំសានលីម៉ាពី Swift News និង Best TV Boost Strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Supreme Thai Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់គ្នា Swift News Best TV ព័ត៌មានក្នុងដៃអ្នកស្របពេលដែលតុលាការអន្តរជាតិបានចេញលិការចាប់ខ្លួនលោក Vladimir Putin បានធ្វើដំណើរទៅកាន់ប្រទេសម៉ុងហ្គោលីនិងបានជួបជាមួយប្រធានាធិបតីរបស់ប្រទេសនេះអស់កម្លាំងទៅកម្លាំងជាមួយបាការបាការលើកពីភេសជ្ជៈបើកម្លាំងប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានជួបជាមួយសមាភិកីម៉ុងហ្គោលីនៅទីក្រុងអូឡាន់បាតាដែលជាដំណើរទស្សនកិច្ចលើកដំបូងរបស់លោកទៅកាន់ប្រទេសជាសមាជិកតុលាការអ ுக ្រិតកម្មអន្តរជាតិចាប់តាំងពីតុលាការនេះបានចេញលិការចាប់ខ្លួនលោកកាលពីឆ្នាំមុននេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន CNA នៅថ្ងៃទី4ខែកញ្ញាឆ្នាំ2024នេះលោកពូទីនត្រូវបានស្វាគមន៍ដោយឆ្មាំកិត្តិយសខណៈដែលលោកបានទៅដល់រដ្ឋធានី
ដើម្បីចាប់ផ្ដើមដំណើរទស្សនកិច្ចដ៏ខ្ពង់ខ្ពស់ដែលត្រូវបានគេមើលឃើញថាជាការបង្ហាញពីភាពផ្កើនប្រឆាំងនឹងតុលាការខណៈដែលទីក្រុងគៀវនិងប្រទេសលោកខាងលិចព្រមទាំងក្រុមសិទ្ធិមនុស្សទាំងអស់បានអំពាវនាវឲ្យមានការចាប់ខ្លួនលោកពូទីនបន្ទាប់មកលោកបានជួបជាមួយប្រធាននាយកបតីម៉ុងកូលីគឺលោកយូណាគីនខារីសុកនៅទីលានកេងហ៊ីទីក្រុងអូឡាន់បាតាដែលត្រូវបានគេស្គាល់ថាទីលានសុកបាតាមេដឹកនាំរុស្ស៊ីត្រូវបានតុលាការអន្តរជាតិដែលមានមូលដ្ឋាននៅទីក្រុងឡាអេបានចេញនៃការចាប់ខ្លួនពីបទនិរទេសកុមារអ៊ុយក្រែនដោយខុសច្បាប់ចាប់តាំងពីកងទ័ពរបស់លោកចូលឈ្លានពាននៅក្នុងប្រទេសអ៊ុយក្រែនកាលពីឆ្នាំ2022ប្រទេសអ៊ុយក្រែនបានប្រតិកម្មនឹងការធ្វើដំណើរនេះដោយកំហឹងដោយចោទប្រកាន់ប្រទេសម៉ុងហ្គោលីថាបានចែករំលែកការទទួលខុសត្រូវសម្រាប់អូក្រិដ្ឋកម្មសង្គ្រាមរបស់លោកពូទីនបន្ទាប់ពីអាញាធិបតេយ្យមិនព្រមចាប់ខ្លួនលោកនៅព្រលានយន្តហោះទោះបីជាយ៉ាងណាក៏ដោយរដ្ឋាភិបាលម៉ុងហ្គោលីមិនបាននិយាយអ្វីពីរបៀបដែលខ្លួននឹងដោះស្រាយជាមួយនឹងដីកាចាប់ខ្លួនលោកពូទីននោះទេនេះខ្ញុំសាលីម៉ាពី Sweet News និង Best TV អស់កម្លាំងទៅកម្លាំងជាមួយបាការបាការលើកពីភេសជ្ជៈបើកម្លាំងSweet News Best TV ព័ត៌មានក្នុងដៃអ្នកមហាជនសែនឆ្ងល់និងបែងចែកមិនដាច់ថាមកជួយនាំផ្លូវឬក៏មករំខានខណៈឡានពេទ្យប្រញាប់ដឹកអ្នកជំងឺទៅមន្ទីរពេទ្យក៏ប៉ុន្តែបុរសម្នាក់នេះបែរជាជិះម៉ូតូវ៉ាហើយថែមទាំងនៅចំពីមុខឡានពេទ្យមិនព្រមជិះទៅណាទាល់តែសោះ Land Rover នាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia អត់គិតហ្មងណាមើលឲ្យបងអូនមើលឲ្យមើលម៉ូតូមើលសកម្មភាពវាអត់មានគិតឯងឃើញឯងនេះមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមនាំគ្នាវែកញែកឆ្លើយឆ្លងគ្នាក្រោយពីបានឃើញវីដេអូមួយដែលបានបង្ហាញពីបុរសម្នាក់បើកបរម៉ូតូវ៉ាឡានពេទ្យនិងជិះនៅចំពីមុខឡានពេទ្យតែម្ដងដោយមិនជិះទៅណាទាល់តែសោះបើទោះបីជាឡានពេទ្យបានបើកសារ៉ែនសុំផ្លូវយ៉ាងណាក៏ដោយយ៉ាងណាមិញដោយមហាជនមួយចំនួនធំបង្ហាញអារម្មណ៍សែនគ្រឹតជាខ្លាំងទៅនឹងទង្វើរបស់បុរសខាងលើដោយយល់ថារូបគាត់ឌឺមិនព្រមបើកផ្លូវឲ្យឡានពេទ្យនិងមិនយល់ពីសុខទុក្ខអ្នកជំងឺដែលនៅក្នុងឡានពេទ្យជាដើមប៉ុន្តែទន្ទឹមនឹងនេះក៏មានមហាជនមួយចំនួនឯទៀតបានចូលបញ្ចេញមតិយោបល់ដែលយល់ថាបុរសខាងលើគឺមានបំណងល្អនោះទេទំនងជាគាត់មានចិត្តចង់ជួយសម្រួលចរាចរណ៍ឬអាចនិយាយបានថាជួយបើកផ្លូវឲ្យឡានពេទ្យធ្វើដំណើរកាន់តែងាយស្រួលជាដើមជាក់ស្ដែងយោងតាមគណនី Facebook ឈ្មោះ SY សុកគង់បានបង្ហោះនៅវីដេអូមួយកាលពីពេលថ្មីៗនេះដោយអមមកជាមួយសំណេររៀបរាប់ដែលមានខ្លឹមសារយ៉ាងដូចនេះថាពិចារណាតាមការគួរបើសិននៅលើរថយន្តសង្គ្រោះជាសាច់ញាតិបងប្អូនគាត់ហើយមានឧបសគ្គដោយសារការបើកបរលេលើតាមដងផ្លូវរបៀបនេះតើគាត់មានអារម្មណ៍បែបណាហើយនេះជាឧបសគ្គរបស់ក្រុមគ្រូពេទ្យដែលបញ្ជូនអ្នកជំងឺទៅកាន់មន្ទីរពេទ្យដើម្បីសង្គ្រោះជាយ៉ាងដែរសូមបញ្ជាក់ផងដែរថាខ្ញុំបង្ហោះវីដេអូនេះមិនមានចេតនាអ្វីក្រៅពីចង់ឲ្យបងប្អូនខ្មែរយើងយល់ដឹងពីការបើកបរលើផ្លូវបើលឺសំឡេងរថយន្តសង្គ្រោះរថយន្តពន្លត់អគ្គីភ័យផ្សេងផ្សេងសូមមេត្តាជៀសផងអើហើយវ៉ាឡានពេទ្យហើយមកចំនៅចំកណ្ដាលឡានពេទ្យអត់ចេះទៅណាឯងកុំទៅហ្មងអត់គិតហ្មងមើលឲ្យបងអូនមើលឲ្យមើលម៉ូតូមើលសកម្មភាពវាអត់មានគិតឯងឃើញនេះវាហើយតាមទៀតនឹងឡានពេទ្យនោះ
សំខាន់ដែរចង់ចូលពេទ្យណាណាវាសំខាន់ពេទ្យចូលមានតាណាអញ្ចឹងខ្ញុំជួយនិយាយទីនេះតាមរយៈវីដេអូមួយនេះផងដែរគឺដោយដែលបានបញ្ជាក់ខាងលើរួចហើយថាមហាជនអ្នកលេងបណ្ដាញសង្គមគឺមានការយល់ឃើញពីផ្សេងគ្នាប៉ុន្តែសង្កេតឃើញថាមានមតិភាគច្រើនបានយល់ថាបើសិនជាគាត់ចង់ជួយសម្រួលដល់ឡានពេទ្យមែននោះក៏ពុំមែនជារឿងត្រឹមត្រូវឡើយដោយហេតុថាផ្លូវមួយនេះគឺធំទូលាយពុំមានស្ទះចរាចរណ៍នោះទេម្យ៉ាងទៀតឡានពេទ្យក៏មានសារ៉ែនដែលអាចផ្ដល់ជាសញ្ញាសុំផ្លូវបានពោលបើមើលតាមវីដេអូជាក់ស្ដែងនោះឃើញថាឧបសគ្គរបស់ឡានពេទ្យគឺជាបុរសដែលកំពុងបើកបរម៉ូតូទៅវិញនោះទេនាងខ្ញុំដាស្រីណែតពី Speak News និង Best TV LHR ប្រេងឥន្ធនៈមានគុណភាពខ្ពស់ល្អសម្រាប់យានយន្តលោកអ្នកស្វីសញូវបេសទីវីព័ត៌មានក្នុងដៃអ្នក